ត្រូវការនាងប្រឹក្សាអារម្មណ៍ព្រៀងមានទីព្រោះបេះដូងមកប្រែភាសាស្នេហ៍មិនត្រូវមនុស្សដែលតាមរករកយូរយូរបែរជាយូរទៅសោកសៅជាងពេលដែលគ្មានស្នេហ៍ហាព្យាយាមតាមរកនៅទីនោះរំលងនាងនៅស្បើឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019បើគម្របអាដេឈ្នះអូស្ទែអាដេឆ្ងាញ់ចែកច្រើនចែកពត់ពត់ពិសាគ្រឿងស្រវឹងសូមកំបាំងបបណាំលៀបគុណភាពល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តខ្លាំងក្រអូបសពសម្រាប់លងអារម្មណ៍ស្រស់ស្រាយពីផាបលីវផមលីកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឈ្នះមេដាយមាស5ឆ្នាំជាប់ជាប់គ្នាពីមុនសិលិចសិនដូចគ្រូជួយអភិវឌ្ឍខួរក្បាលនិងភ្នែកប៉ាន់តអេកស្ត្រាមានអនុភាពបន្ធូរការឈឺចាំដល់ទៅ 37% ខ្លាំងជាងប៉ារ៉ាសេតាមុលធម្មតាប៉ាន់តទន់ស្ដើងផ្ទុកសំណើមស្ងួតល្អអូគីដេវីឡាឌឺបូតានិកស៊ីធី Urban Living in a Botanic Garden.Australian Dairies មកសាយទឹកដោះគោស្រស់លំដាប់ថ្នាក់ពិភពលោកប្រេងរបស់អាកូស្មិចផ្ដល់ភាពទុកចិត្តជានិច្ចប្រទេសផលិតផលលេខ1ដែលណែនាំដោយពេទ្យរោគសាស្បាអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងទឹកដោះគោជួយស្បែកស្បាយសនឹងចាញ់ចាំងក្នុងរយៈពេល7ថ្ងៃជឺស៊ីជឺស៊ីព្រៃតៃនីវៀ CNE ពីសាវើបង្កើនធម៌ពលជំនួយការចងចាំបន្សាបភាពស្រវឹងស្មានជីវិតរស់រវើងThank you.
រូរវើងជប់នេះលើមេឃអត់មានផ្កាយសោះលោកជាយព្រះច័ន្ទដូចជាអាចការដល់ហើយរឿងនៅលើមេឃនិងរឿងលើផែនដីមើលទៅដូចជាមិនសូវជាខុសគ្នាប្រមាណទេមានថ្ងៃជប់ជុំក៏មានថ្ងៃអាចការតែខ្ញុំថាយ៉ាងណាព្រះច័ន្ទអាចការថ្ងៃនេះសាច់ឡើងគង់តែមានផ្កាយជាច្រើនមកអមតែអ្នកប្រុសយូមិនដឹងជាយ៉ាងណាទេលោកជាយមើលចុះលោកយាយនៅរងចាំផ្លូវខ្ញុំតែមែនទេខ្ញុំសុំទោសផងលោកយាយអញ្ចឹងខ្ញុំសុំចូលទៅសម្រាប់មុនហើយជាមនុស្សរីករាយធ្វើឲ្យគ្រប់គ្នាសើចតែមិនអាចបង្កើតសំណើចសម្រាប់ខ្លួនឯងបាន
គ្រប់ពេលដែលខោចិត្តចាំមានមនុស្សនៅក្បែរប្រានប្រាប់រឿងរ៉ាវទាំងប៉ុន្មានឲ្យធូរចិត្តមនុស្សដែលពូកែលេងសើមិនមែនមិនចេះយំគ្រាន់តែពេលខ្លះលែអារម្មណ៍មិនបាញ់ចេញក៏ពិតពេលដែលធុញថប់ខ្លាំងចង់ផុសតែធ្វើខោចិត្តប៉ុន្តែធៀបពិតបានត្រឹមតែសសេเธอจะสาวอันนี้อายปรึงสำดังชีเอริกเรียไปคลั่งก็จ้องเลิกยกเรื่องขลวนอายหมกนี่เย้ปรับเกตายขยมขมีนเจ็ดคลานบองหายอารมณ์เลิกเฟซบุ๊กเตได้นี่บานเตรมสอเสให้จะสาวตุกแต่เธอนี่จังสาวจบหายขมีนเนี่ยเคยลอยกระปีขยมมนุริกเรียไปนี่ก็ใจยมจ้องปรับอารมณ์ตามตึกមកលះរឿងច្រើនពេកពេញក្នុងខួរក្បាលអារម្មណ៍តានតឹងលែងសុខតែថ្ងៃណាទៅទើបអារម្មណ៍ខ្ញុំបានស្ងប់ជប់កិច្ចរឿងមិនល្អពាក្យស្រងមុខរីករាយគ្មានថ្ងៃដែលគេយល់ពីទុក្ខសោកកង្វល់លះឈឺចាប់ម្នាក់ឯងមិនហ៊ានប្រាប់នាងណាឲ្យដឹងប្រឹងណាទួសំដីជាមនុស្សម្នាក់រីពូកែលេងសើមិនមែនមិនចេះយំគ្រាន់តែពេលខ្លះលែអារម្មណ៍មិនបាញ់ចេញក៏ពិតពេលដែលធុញថប់ខ្លាំងចង់ផុសតែធ្វើខោចិត្តប៉ុន្តែធៀបពិតបានត្រឹមតែសសេតែធ្វើចាក់សោអានម្នាក់ឯងព្រឹងសំដែងជារីករាយពេលខ្លាំងក៏ចង់លើកយករឿងខ្លួនឯងមកនិយាយប្រាប់គេតែខ្ញុំគ្មានចិត្តខ្លាចបង្ហាញអារម្មណ៍លើ Facebook ទេដៃនេះបានត្រឹមសរសេរហើយចាក់សោទុកតែធ្វើនេះចាំសោជាប់ហើយគ្មានអ្នកឃើញឡើយក្រៅពីខ្ញុំមនុស្សរីករាយពេលនេះក៏ចេះយំចង់ប្រាប់អារម្មណ៍តាមទឹកមុខលាក់រឿងច្រើនពេកពេញក្នុងខួរក្បាលអារម្មណ៍តានតឹងលែងសុខតែថ្ងៃណាទៅទើបអារម្មណ៍ខ្ញុំបានស្ងប់ស្ទើរធ្វើចាក់សោអានម្នាក់ឯងព្រឹងសំដែងជារីករាយពេលខ្លាំងក៏ចង់លើកយករឿងខ្លួនឯងមកនិយាយប្រាប់គេតែខ្ញុំគ្មានចិត្តខ្លាចបង្ហាញអារម្មណ៍លើ Facebook ទេដៃនេះបានត្រឹមសរសេរហើយចាក់សោតអត់ទេខ្ញុំកំពុងតែព្យាយាមរត់គេចពីស្នេហ៍ហើយអីក៏សំលេងរបស់ស្នេហ៍នៅតែស្រែករកខ្ញុំមិនសាសមនឹងស្នេហាទេខ្ញុំមិនអាចធ្វើជាមនុស្សអធមនិយមព្រោះខ្ញុំដឹងខ្លួនច្បាស់ថាពេលនេះខ្ញុំគឺជាអ្វីខ្ញុំត្រឹមតែជាយាយចាស់ម្នាក់
ោះប្រកដល់ល្អម្នាក់នោះទៅចិត្តអើយឈប់ព្រីឈប់នឹកដល់គេឈប់នឹកដល់គេទៅឯងត្រូវតែឈប់ឈប់កត់រឿងគ្រប់យ៉ាងអំពីស្នេហាស្នេហាខ្ញុំមិនអាចប្រឈមមុខនឹងស្នេហាបានទេខ្ញុំមិនស័ក្តិសមនឹងទទួលបានស្នេហាទេខ្ញុំមិនអាចជួបស្នេហាម្ដងទៀតបានទេជាប់ជុំភ្លាមកតើហេតុអីបានជាមកពួកយើងជួបគ្នាទេវតាទេវតាជួយប្រាប់ជាមកលោកជេខ្ញុំមិនណិតអ្នកប្រុសយូរខ្លាំងណាបាទអាចកាត់អាយុខ្ញុំ10ឆ្នាំឬក៏ឲ្យខ្ញុំស្លាប់នៅថ្ងៃស្អែកហើយឲ្យពួកគេបានជួបគ្នាខ្ញុំព្រមណាទេវតាពូយើងជួបគ្នាទៅខ្ញុំសុំមកខ្ញុំសុំមកនេះសៃនេះសៃនេះសៃចាំណាពួកគេគុំសប្បាយគ្នាចាំគួរតែធ្វើឲ្យពួកគេបានជួបគ្នាជួយប្រាប់ខ្ញុំមកនេះសៃនេះសៃពូយើងជួបគ្នាទៅនេះសៃពូយើងជួបគ្នាទៅខ្ញុំសុំមកខ្ញុំសុំមកនេះសៃនេះសៃនេះសៃពូយើងជួបគ្នាទ
ដៃខ្ញុំសុំមកនេះសិនខ្ញុំសុំមកនេះសិនបដិញ្ញទុំខ្ញុំឲ្យឯកាចុះពេលនេះពេលជាត្រាប់បាត់ហើយអនុនោះនេះសាយឃើញហើយចាំប្រាប់ខ្ញុំគេមកខ្ញុំបានប្រាប់លោកហើយថាពេលតែឃើញនាងចាំប្រាប់ខ្ញុំហេតុអីក៏យកដំណឹងនេះមកចុះផ្សាយបែបនេះចាំប្រាប់មកថានាងណែណាលេខខ្ញុំលេខខ្ញុំចាំប្រាប់គេមកលេខខ្ញុំសិនទៅលោកហើយខ្ញុំនិយាយមិនកើតមកក្បួយកោអាចខ្ញុំបែបនេះនោះណែលេខអញចាំប្រាប់ខ្ញុំថានាងណែណាអាគឺខ្ញុំឃើញគឺខ្ញុំឃើញគេនៅក្នុងផ្ទះបាក់បែកមួយនៅឯភូមិត្រាំឯនោះលេខអត់ទេកុំចូលមកចិត្តអូនយើងមិនសាកសមគ្នាទេឆាប់ថយចេញទៅអត់ទេអត់ទេនឹងបងជួយតាមបងទៅណាណាពួកគេក្លាយត្រូវទៅទីត្រាប់ពីតាមរអូនមនុស្សសាយើងស្លាញ់គ្នាតាមែនទេហើយក៏ចាប់ឲ្យរកគ្នាព្រោះតែភាពមិនសាកសមមកមើលអូនពេលនេះតើគ្រាន់តែជាយាយចាស់ម្នាក់ដល់តែជាចាស់ម្នាក់នេះទៅយាយចាស់ម្នាក់នេះមិនសាកសមនឹងបងទេមិនថាអូនខ្លាចជាអ្វីអូនមិនតែជាមនុស្សស្រីដល់បងទេអូនគឺជាមនុស្សស្រីតែម្នាក់គត់ដែលបងស្រឡាញ់
ពួនបងដែរគឺអូនតែម្នាក់គាត់គឺជាកូនរបស់ម៉ងមិនថាជាក្រោយរឿងអ្វីក៏ឡើយតែជាពីបងសុំសុំឲ្យពួកយើងនៅតែគ្នាឲ្យបងបានមើលអស់រហូតដល់ហើមនៃជីវិតចុងក្រោយមនុស្សស្រីម្នាក់នេះគឺជាភរិយារបស់ខ្ញុំខ្ញុំសូមសន្យាហើយខ្ញុំសូមប្រកាសឲ្យពិភពលោកបានដឹងគឺមានតែមនុស្សស្រីម្នាក់នេះគត់ដែលយកបេះដូងរបស់ខ្ញុំបានខ្ញុំនឹងមើលថានាងឲ្យបានល្អបំផុតនេះជាពិធីអាពាហ៍ពិពាហ៍រវាងប្រុសក្មេងហើយនាងស្ត្រីចំណាស់ដែលត្រូវបានគេកត់ត្រានៅក្នុងទំព័រព័ត៌មានទូទាំងពិភពលោកចាប់ពីវិនាទីនេះតទៅហើយមែនទេលោកជាយខ្ញុំថាញូវហ្វីតជប់នេះណាមិនបាច់មើលទេគឺពេញ Facebook ទៅហើយនាងពេញនេះឯងអបអសាទរគេឬមួយក៏ឯងគិតស្អីនឹងគឺអបអត្រុំធ្វើពេកហ្នឹងណាលោកយាយស្នេហាមិនមែនជាអារម្មណ៍ពុះកញ្ជ្រោលស្នេហាក៏មិនមែនជាអ្វីដែលយើងត្រូវការដែលល្អឥតខ្ចោះស្នេហាគឺជាអារម្មណ៍យ៉ាងដែលយើងពិបាកបកស្រាយពីមុនបងយល់ថាស្នេហាគឺជាពាក្យពីរម៉ាត់ស្រួលប្រកបស្រួលអានស្រួលសរសេរ
ែរហូតមកដល់ពេលនេះទើបបងដឹងថាស្នេហាគឺជាពាក្យម្យ៉ាងដែលអានបានតែបំភ្លេចមិនបានហើយមានតែអូនតែប៉ុណ្ណោះដែលបំពេញនៃពាក្យថាស្នេហានេះបានបងអរគុណដែលអូនបន្តនៅក្នុងជីវិតរបស់បងអាហារពេលព្រឹកសម្រាប់អូនបងសង្ឃឹមថាអូននៅតែចាត់ទុកបងជាចុងភៅដៃឯងព្រោះថាបងនៅយកបេះដូងមកធ្វើអាហារសម្រាប់អូនដល់ដែរភ្លក់មើលទៅអរគុណបងសម្រាប់ណែមានអារម្មណ៍ថាអូនគ្មានកម្លាំងសូម្បីតែនិយាយពាក្យថាអូនស្រឡាញ់បងតែនៅពេលដែលឃើញស្នាមញញឹមរបស់បងថាមកពលនៅក្នុងខ្លួនរបស់អូនវាក៏បញ្ជូនចេញអូនមានសំណើខ្លាំងណាស់
ដែលបានធ្វើជាប្រពន្ធបងអូនហើយដែលធ្វើឲ្យបងមានឱកាសមើលថែអូនកំឡុងពេលដែលមនុស្សយល់ថាមានក្តីសុខក្តីទុក្ខក៏បង្ហាញខ្លួនចូលមកនេះមែនទេគឺជាជីវិតបែបនេះហើយទើបមនុស្សចូលចិត្តប្រើពាក្យស្ដាយក្រោយព្រោះពេលដែលមានក្តីសុខមនុស្សបែរជាមើលមិនឃើញដូចជាខ្ញុំអញ្ចឹងពេលដែលខ្ញុំមានកម្លាំងមានគ្រប់យ៉ាងដើម្បីបង្ហាញទៅកាន់ពិភពលោកឲ្យដឹងថាខ្ញុំជាអ្នកណាខ្ញុំត្រូវការអ្វីខ្ញុំបែរជាមិនធ្វើនៅពេលដែលខ្ញុំចង់បានរាងកាយរបស់ខ្ញុំក៏ទន់ខ្សោយទៅហើយខ្ញុំមិនអាចបំពេញពេលវេលាដើម្បីធ្វើរឿងដែលខ្លួនឯងចង់ធ្វើម្ដងទៀតបានតែខ្ញុំពិតជាកោតសរសើរសម្រាប់បុរសម្នាក់នេះដែលគេព្រមនៅក្បែរខ្ញុំព្រមជ្រើសយកខ្ញុំទាំងដែលខ្ញុំលែងដូចមុនខ្ញុំបានប្រែប្រួលហើយThank you.
ល់កន្លែងដែលពូយើងធ្លាប់មកហើយអូនចាំទីពីមុនអូនឲ្យបងបង្រៀនអូនឲ្យស្គាល់ពីស្នេហាហើយអូនក៏សួរបងកាលនោះថាបើមានប្រពន្ធមែនតើតើធ្វើអាបែបណាហើយអូនក៏សួរបងទៀតថាតើអារម្មណ៍បងពេលនេះជាអារម្មណ៍ពិតឬក៏អន់ពេលនេះបងចង់និយាយអូនស្ដាប់អូនឮបងនិយាយទេបងនិយាយបានអូនចង់ស្ដាប់បងចង់ប្រាប់អូនថាតាមពិតតើអារម្មណ៍បងពេលនេះគឺជាអារម្មណ៍ពិតតែបងមិនដឹងចិត្តខ្លួនឯងហើយបងគិតថាបើសិនជាបងមានប្រពន្ធពិតប្រាកដបងនឹងធ្វើបែបនោះហើយនោះគឺជាពេលនេះអារម្មណ៍ហើយនឹងមនុស្សស្រីអារម្មណ៍មនុស្សប្រុសដែលមានចំពោះមនុស្សស្រីហើយបងបានមករៀនខ្លួនឯងឲ្យស្គាល់ពីស្នេហាខណៈពេលដែលបានជួបអូនរហូតមកដល់ពេលនេះបងមានសេចក្តីសុខខ្លាំងណាស់កាលនោះបងចាំបានថាអូនឈឺអស់កម្លាំងដោយសារតែបងចង់មករៀនអូនឲ្យស្គាល់ពីស្នេហាបងក៏យល់ថាគួរតែធ្វើរឿងស្និទ្ធស្នាលទាំងធាតុពិតទៅបេះដូងរបស់បងនៅពេលនោះវាជាអ្នកបញ្ជាឲ្យបងធ្វើហើយបងពុំចាប់អារម្មណ៍ថាវាជារឿងវិស័យនោះទេហើយបងអៀវអូនដល់មកខាងហើយមកមើលទឹកសមុទ្រជាមួយគ្នាបដិងទុំខ្ញុំឲ្យឯកាឬថ្ងៃនេះម្ដងទៀតហើយអញ្ចឹងអូនកុំភ្លេចសួរបងបានច្រើនដូចកាលពីមុនណាអូនចាំបានដែរឬក៏អូនបងចង់ឲ្យអូននៅលើខ្នងបងហើយអូនសួរបងច្រើនខ្លាំងខ្លាំងបបាញ់បបាញ់បងដើរស្ទើរតែឆ្លើយចំនួនរបស់អូនមិនទាន់ទេអញ្ចឹងពេលនេះអូនអាចនិយាយច្រើនដូចជាពីនោះបានដែរអូនតែពេលបងស្រឡាញ់អូនដំបូងអូនជាស្រីស្អាតអូនក្មេងតែពេលរូបរាងរបស់អូនក
្រូវបានបដូរទាំងស្រុងសម្ភិតជ្រូនគ្មានពេលវេលាច្រើនសម្រាប់បងទៀតទេហើយពីក៏បងមិនជ្រើសយកការបដូរចិត្តมันทักทักโอ้จิรนาทักทักอันนี้โอ้คลาดเกียร์เว้ยมองเป็นจักรกาสลายเอาแต่มองสลายเอาคือมันทักไอ้ปลาលោករយុមកទៀតហើយមែនទេបានខ្ញុំយកលុយមកឧបត្ថម្ភមណ្ឌលសម្រាប់ខែនេះខ្ញុំស្ងើចសរសើរទឹកចិត្តរបស់លោករយុណាស់រហូតមកដល់ពេលនេះនៅតែចេញចូលទីនេះជាពិសេសនោះគឺលោកព្រមនៅម្នាក់ឯងរហូតមកដែលមិនយកអ្នកណាផ្សេងក្រៅពីអ្នកនាងនីសៃព្រោះមនុស្សស្រីដែលខ្ញុំស្រឡាញ់មានតែម្នាក់នេះគឺលោកពររយុមែនទេខ្ញុំលើកែគ្រប់គ្នានេះចេះតែបានជួបថ្ងៃនេះឯងនាងគឺលីកាក្មួយស្រីរបស់ខ្ញុំគេទើបតែមកពីស្រុកម្ដាយរបស់គេប្រាប់ថាគេរំអុកចង់មកធ្វើការនៅក្នុងមណ្ឌលចាស់ចរៀននេះខ្ញុំប្រកែកមិនបានក៏ទទួលគេយកមកតែមនុស្សដែលតាមរក
រົບយូរយូរបែរជាយូរទៅសោកសៅជាងពេលដែលគ្មានស្នេហាព្យាយាមតាមរົບនៅទីនោះរំលងអ្នកណាI got